ពីដាសឈើលហើយចាគេនេះមើលក្រោអត់តោះតុបទឹកទុកតកេក្រោសក្រោមកបាទមកកាត់ទេបាញ់ញោមស្មានអាថ្មខាត់ទៀតតើមើលទៀតមើលអូបាញ់ណាក្រើមក្រើមខាត់ពីណានេះបាទអត់ទោះហើយអមសែមអូបាទទៅទៀតបងៗគ្រីសជ្រីឲ្យលើស្អាតចុយពូឈើមកមកអញ្ចឹងហ្នឹងគេគិតមួយម៉ែត្រហ្នឹងមិនដឹងទេអត់ដឹងជាគេគិតមិនដឹងគិតយូរហើយជាងគេស៊ីហើយហើយទៅយូរដែរអូមិនអាហ្នឹងគេគិតម៉ែត្រដែរតើហ្នឹងម៉ែត្រដែរប៉ុន្តែវាដឹងមួយម៉ែត្រប្រហែលឈើវាផ្លែតែបាទលោកទៅពីហ្នឹងហើយបាទទៅទឹកពីបងអត់ទៅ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 ចឹងអរគុណតាផងទៅចូលផងតាមកម្មដែរអ្ហ៎ចាំ
បើរឿងអត់ហ្នឹងមកកាន់បាយHehehe